សូមស្វាគមន៍មកកាន់កម្មវិធីទិញទំនិញអនឡាញរបស់ SY ភាសាកម្ពុជា ដើម្បីបង្កើតគណនីថ្មីសម្រាប់ទិញទំនិញនៅ SY ភាសា សូមចុចទៅលើសញ្ញា#3 រួចចុចទៅលើពាក្យថា Login User ហើយបញ្ចូលលេខទូរស័ព្ទរបស់លោកអ្នកដើម្បីទទួលបានលេខកូដ6ផ្ទំ សូមបញ្ចូលលេខកូដ6ផ្ទំរួចបំពេញឈ្មោះនិងលេខកូដសម្ងាត់ផ្ទាល់ខ្លួនរបស់លោកអ្នកជាការស្រេច សូមរីករាយជាមួយនឹងប័ណ្ណពិសោធន៍ទិញទំនិញដែលមិនធ្លាប់មានពីមុនមកនៅកម្ពុជា